ជិត3ខែបន្ទាប់ពីផ្អាកយុទ្ធនាការសម្រាប់ការបោះឆ្នោតជ្រើសរើសប្រធានាធិបតីរបស់អ្នកស្រីនីគី ហេលី បានប្រកាសថាអ្នកស្រីនឹងបោះឆ្នោតឲ្យលោកត្រាំនៅក្នុងខែវិច្ឆិកា Biden has been a catastrophe លោក Biden ជាមហន្តរាយមួយដូច្នេះខ្ញុំនឹងបោះឆ្នោតឲ្យលោកត្រាំតែមិនមែនអ្នកគាំទ្រទាំងអស់ធ្វើតាមអ្នកស្រីទេការស្ទង់មតិនៅមហាវិទ្យាល័យ Emerson នៅខែមីនាឆ្នាំ2024រកឃើញថាអ្នកគាំទ្រអ្នកស្រី Haley ស្ទើរទ្វេដងថាពួកគេនឹងបោះឆ្នោតឲ្យលោក Biden ការស្ទង់មតិផ្សេងទៀតបង្ហាញថាយ៉ាងតិចណាស់ពាក់កណ្ដាលនៃអ្នកគាំទ្រអ្នកស្រី Haley នឹងមិនបោះឆ្នោតឲ្យលោក Trump ទេ I was sad to hear that Nikki did not ខ្ញុំស្ដាយពេលឮថាអ្នកស្រី Nikki មិនអាចបន្តទៀតបានទោះជាដូចនេះក៏ដោយខ្ញុំមិនគាំទ្រលោក Trump ទេខ្ញុំព្រួយបារម្ភអំពីគណៈបក្សសាធារណរដ្ឋយ៉ាងខ្លាំងខ្ញុំពិតជាគ្មានជម្រើសល្អទេរវាងលោកត្រាំនិងលោក Biden នោះខ្ញុំមិនចង់ឃើញពួកគេទាំងពីរនៅក្នុងសេតវិមាននៅឆ្នាំក្រោយនោះទេអ្នកដឹងទេខ្ញុំមិនពេញចិត្តលោកទាំងពីរទេខ្ញុំចង់មានន័យថាខ្ញុំធ្លាប់គាំទ្រលោកត្រាំហើយខ្ញុំប្រហែលជាងាកទៅគាំទ្រលោកទៀតអ្នកស្រី Haley និយាយថាលោកត្រាំគួរតែតាក់ទាញអ្នកគាំទ្រអ្នកស្រី Trump would be smartបាទលោកត្រាំឆ្លាតលោកនឹងបញ្ចុះបញ្ចោមនុស្សរាប់លានអ្នកដែលបានបោះឆ្នោតឲ្យខ្ញុំនឹងបន្តគាំទ្រខ្ញុំលោកមន្ត្រីសន្មតថាពួកគេនឹងគាំទ្រលោកទេអ្នកគាំទ្រអ្នកស្រី Haley អាចផ្លាស់ប្តូរលទ្ធផលនៃការបោះឆ្នោតឆ្នាំនេះក្នុងពេលបោះឆ្នោតបឋមនៅរដ្ឋ Pennsylvania នៅខែមេសាអ្នកស្រី Haley ទទួលបានសម្លេងគាំទ្រដល់ទៅ 1/4 ទោះជាអ្នកស្រីបានដកខ្លួនកាលពីប្រហែលសប្តាហ៍មុនក៏ដោយការវិភាគការបោះឆ្នោតប្រធានាធិបតីឆ្នាំ2020បង្ហាញថាអ្នកបោះឆ្នោតនៅជ័យក្រុងគាំទ្រលោក Biden អ្នកស្រី Haley ទទួលបានការគាំទ្រច្រើននៅក្នុងរដ្ឋ Arizona, Georgia, Michigan, North Carolina, Nevada និង Wisconsin You saw a lot of upscale អ្នកឃើញហើយអ្នកបោះឆ្នោតខាងបក្សសាធារណរដ្ឋដែលមានការអប់រំខ្ពស់និងអ្នកមានបានគាំទ្រអ្នកស្រី Nikki Haley ខ្ញុំគិតថានោះរួមបញ្ចូលទាំងអ្នកឯករាជ្យមួយចំនួនផងដែរខ្ញុំថាពួកគេមួយចំនួនអាចខ្លាចជាអ្នកបោះឆ្នោតដែលអាចផ្លាស់ប្ដូរលទ្ធផលនៅក្នុងការបោះឆ្នោតឆ្នាំនេះយុទ្ធនាការលោក Biden កំពុងតាក់ទាញអ្នកគាំទ្រអ្នកស្រី Haley តាមរយៈការផ្សាយពាណិជ្ជកម្មដែលបង្ហាញពីលោក Trump ប្រើពាក្យខ្លាំងៗលើអ្នកស្រី Haley ដែលលោកបានតែងតាំងជាឯកអគ្គរដ្ឋទូតប្រចាំអង្គការសហប្រជាជាតិវាជាយុទ្ធសាស្ត្រមួយរបស់លោក Biden ដើម្បីតាក់ទាញអ្នកសាធារណរដ្ឋដែលប្រឆាំងលោក Trump She's gone crazy. She's a very angry person. So far Trump's problem is going រហូតមកដល់ពេលនេះបញ្ហារបស់លោក Trump គឺត្រូវរួមបញ្ចូលគ្នានឹងអ្នកគាំទ្រអ្នកស្រី Haley ខ្ញុំថាលោកត្រាំត្រូវការចំនួនភាគច្រើននៃអ្នកដែលគាំទ្រអ្នកស្រី Haley យុទ្ធនាការឃោសនារបស់លោកត្រាំមិនបានតាក់ទាញអ្នកបោះឆ្នោតដែលគាំទ្រអ្នកស្រី Haley នៅក្នុងការបោះឆ្នោតបឋមរបស់បកសាធារណរដ្ឋទេទោះជាយ៉ាងនេះក៏ដោយនៅក្នុងការប្រជែងដ៏ប្រកបគ្នាអ្នកគាំទ្រទាំងនោះអាចផ្លាស់ប្ដូរលទ្ធផលនៅថ្ងៃបោះឆ្នោតពីរដ្ឋធានី Washington ខ្ញុំ Lee Morivan VOA